អរគុណលោកស្រីធីហេងចាយ៉ាងបរិយាយគឺបានក្បោះក្បាយចាជួយបងប្អូនខ្មែរយើងចាដើម្បីឲ្យលោកយល់កាន់តែថាយល់ថែមទៀតចាបន្តទៅនេះចាសូមបងប្អូនរងចាំស្ដាប់របស់លោកវាគ្មិនទី2របស់យើងគឺលោកផាន់នូខឹមចាពេញម្ដងចាសូមជម្រាបសួរលោកផាន់នូបាទសូមជម្រាបសួរលោកស្រីចាលោកផាន់នូបងប្អូនខ្មែរយើងលោកចង់ដឹងថាតើអាជ្ញាធរបានដាក់ពង្រាយកងកម្លាំងយ៉ាងគគ្រឹកគគ្រេងហាក់ដូចជាមានសង្គ្រាមផ្ទុះជាមួយប្រជាមិត្តណាមួយអញ្ចឹងចាតើសកម្មភាពទាំងអស់នេះជាចេតនារបស់រដ្ឋាភិបាលត្រកូលហ៊ុនយកបរតខ្មែរជាខ្មាំងឬយ៉ាងណាហើយតើដើម្បីអ្វីនិងព្រោះអ្វីបានជាយួនរាយតបនៅតាមព្រំដែននៅក្នុងពេលជាមួយគ្នាចាសសូមអញ្ជើញលោកកឹមផាន់ណូមានប្រសាសន៍ចាសសូមអញ្ជើញបាទសូមអរគុណលោកស្រីខ្ញុំបាទសូមគោរពលោកប្រធានជាទីពឹងនៃកូនខ្មែរគ្រប់រូបខ្ញុំបាទសូមអរគុណលោកស្រីទេវីលោកស្រីមុនីជាដំបូងខ្ញុំបាទសូមអនុញ្ញាតពីលោកប្រធានលោកនាយកខុទ្ទកាល័យលោកជំទាវបងប្អូនខ្មែរទាំងអស់លោកស្រីទាំងពីរបញ្ជាក់ពីការចងចាំមួយជូនអស់លោកទាំងអស់ជ្រាបអាសែនវាបាននិយាយយូរណាស់មកហើយវាថាឋានសួគ៌គឺសម្រាប់អ្នកនយោបាយបកប្រជាជននៅស្ទើរណាស់អាសែនខ្លួនធ្វើជាកញ្ចះយួនក្បត់ជាតិខ្មែរហើយនៅក្អេងក្អាងទៀតចូលមកមើលឧត្តមក្រុមប្រឹក្សាខ្មែរជួយខ្មែររំដោះជាតិក្រោមការដឹកនាំរបស់បណ្ឌិតសាស្ត្រាចារ្យអគ្គស្ថាបនិកអគ្គមេបញ្ជាការឯកឧត្តមដាំឆត្រីលោកមាននិស្ស័យខ្ពស់ណាស់ហើយលោកជាខ្មែរនឹងចូលរួមក្រុមជាមួយនិស្សិតឈាមខ្មែរនិងពលរដ្ឋខ្មែរគ្រប់ស្រទាប់ទាំងអស់នឹងក្រុម300នឹងរួមកម្លាំងគ្នារំដោះប្រទេសជាតិនឹងបានមកដោយមិនបែកញើសនេះហើយគេហៅថាជាតិសាសន៍នៃឋានសួគ៌លោកស្រីវេកមិនទី1លោកស្រីឈីហេងបានមានប្រសាសន៍ថាយួនពេញក្នុងជួររដ្ឋាភិបាលខ្មែរដែលបន្លំធ្វើជាខ្មែរពិតប្រាកដមែនបាទលោកស្រីទេវីខ្ញុំបាទមាន3ចំណុចបកស្រាយសំណួររបស់លោកស្រីជូនបងប្អូនខ្មែរចំណុចទី1ខ្ញុំបាទចង់និយាយអំពីអញ្ញាធម៌បានដាក់បង្រាយកងកម្លាំងយ៉ាងក៏ក្រឹកក៏ក្រែងហាក់ដូចជាមានសង្គ្រាមផ្ទុះជាមួយនឹងបច្ចាមិត្តណាមួយចំណុចទី2តើសកម្មភាពទាំងអស់នេះជាចេតនារបស់រដ្ឋាភិបាលត្រកូលហ៊ុនយកពលរដ្ឋខ្មែរជាខ្មាំងឬយ៉ាងណាចំណុចទី3តើដើម្បីអ្វីនិងព្រោះអ្វីបានជាយួនរាយតបនៅតាមព្រំដែនក្នុងពេលជាមួយគ្នាចំណុចទី1ខ្ញុំបាទសូមលើកយកសម្ដីហ៊ុនម៉ាណែតដែលជាកូនក្រៅខោអាមេបោកហ៊ុនសែន
លើកឡើងនៅថ្ងៃទី15ខែសីហាកន្លងទៅនេះវាប្រាប់ពលរដ្ឋខ្មែរឲ្យបោះឆ្នោតទម្លាក់វាចុះបើសិនជារដ្ឋាភិបាលពិតជាបំផ្លាញខេត្តទាំង4ក្នុងគម្រោង CLV នៅឃ្លាចុងក្រោយបង្អស់របស់វាបញ្ជាក់ថាពីព្រោះមិនចង់ឲ្យមានបាតកម្មផ្ដួលរំលំរដ្ឋាភិបាលស្របច្បាប់លោកព្រះរដ្ឋាភិបាលស្របច្បាប់ផងដែលអាចបង្កឲ្យមានខ្មែរបែកបាក់តើសម្ដីអាកូនអត់អើយកអើគេធ្វើជាអើវានេះពិតប្រាកដដែរឬទេបាទវាមិនពិតប្រាកដទេអាម៉ាណែតឡើងធ្វើជានាយករដ្ឋមន្ត្រីតាមរបៀបណាបងប្អូនដឹងហើយតើអង្គុយលើកៅអីភ្លាមចេះភូតភ្លាមអាកូនយួនសម្ដីហ៊ុនម៉ាណែតនិយាយគ្មាននៃអ្វីទាំងអស់បើយើងពិចារណាទៅលើគោលនយោបាយរបស់យួនទាំង4ចំណុចគឺបំបាក់បំបែកបំផ្លាញដើម្បីងាយស្រួលត្រួតត្រាដូច្នេះសម្ដីអាកូនចោម៉ាណែតនេះសន្យាខ្យល់គឺពួកកុំនេះវាធ្វើផ្ទុយពីមាត់វាទាំងស្រុងសូមបងប្អូនខ្មែរកុំមើលរំលងរៀលរាល់ឆ្នាំនៅថ្ងៃទី7មករាតើវាធ្វើអីខ្លះរដ្ឋាភិបាលរបបអាសែននាំឲ្យពលរដ្ឋខ្មែររំលឹកគុណយួនមែនទេអាសែនមែនបងប្អូនខ្មែរឥឡូវខ្ញុំបាទសូមវិលទៅប្រធានបទយើងវិញចំណុចទី1ពីអញ្ញាធមដាក់បង្រាយកងកម្លាំងយ៉ាងក៏ក្រឹកក៏ក្រែងហាក់ដូចជាមានសង្គ្រាមផ្ទុះជាមួយនឹងប្រជាមិត្តណាមួយពិតមែនវាធ្វើសង្គ្រាមចិត្តសាស្ត្រជាមួយខ្មែរដើម្បីបំបាក់ស្មារតីពលរដ្ឋខ្មែរអញ្ចឹងតើព្រោះវាមានអ្នកនៅពីក្រោយខ្នងអញ្ញាធមបានជាពួកអាផ្ដាច់ការដាក់បង្រាយកងកម្លាំងយ៉ាងក្រឹកក៏ក្រែងដូច្នេះគឺវាមានអាសែនវាមានអាយុនវាមានចិនជាមេគុំជាមេធំគុំនេះផងបងប្អូនដឹងហើយតើអាសែនជាប្រធានបកប្រជាជនផ្ដាច់ការដែលយួនជាអ្នកបង្កើតចុះយួនវាជាគុំនេះដែរគឺវាដឹកនាំប្រទេសវាតាមរបៀបសហភាពសូវៀតរបបគុំនេះគេធ្វើការតិចតួចផ្នែករដ្ឋបាលគេផ្ដល់ឲ្យពួកគេនោះគឺការស្លាប់នៃសេរីភាពខ្លួនឯងដូច្នេះអ្នកត្រូវតែផ្ដាច់ការជាដាច់ខាតផ្ដាច់ការជាដាច់ខាតដើម្បីសម្រេចថាអ្នកណាជាអ្នកឈ្នះគឺអ្នកណាជាអ្នកចាញ់អញ្ចឹងសូមបងប្អូនកុំឆ្ងល់រឿងនេះផ្ដាច់ការជានិច្ចនៅទូទាំងប្រវត្តិរបបកុម្មុយនីសនឹងជាឆន្ទៈជនិតដាក់ខ្លួនឯងជាលើកដំបូងជាអ្នកឈ្នះជាអ្នកឈ្នះនោះហើយជាមូលហេតុដែលនៅក្នុងគ្រប់របបកុម្មុយនីសមិនប្រែប្រួលបងប្អូនឃើញហើយតើរបបអាសែនជាមន្ត្រីជាច្រើនបានក្បត់ជាតិដែលបានធំឡើងក្នុងសង្គ្រាមត្រជាក់សង្គ្រាមស៊ីវិលនឹងយល់ពីនៃការគម្រាមកំហែង
លទ្ធិកុម្មុយនីសមានតាំងពីដើមរៀងមកនៃសង្គ្រាមត្រជាក់គេគិតថាពួកគេពិតជាវង្វេងក្នុងសង្គមកុម្មុយនីសហើយគេវង្វេងនៅក្នុងសាលារៀនរបស់កុម្មុយនីសផងដែរហើយបងប្អូនខ្មែរឥឡូវនេះក៏ស្ថិតនៅក្នុងភាពសង្គ្រាមត្រជាក់ថ្មីមួយគឺជាសង្គ្រាមជាមួយរបបកុម្មុយនីសបែបថ្មីគឺរបបហ៊ុនម៉ាណែតដែលជាផ្សារជាប់ក្នុងបកកុម្មុយនីសចិននិងផ្សារជាប់ក្នុងបកកុម្មុយនីសយួនពលរដ្ឋខ្មែរក្នុងស្រុកចូលភ្ញាក់ដួងប្រលឹងឡើងបើកភ្នែកបើកត្រចៀកបើកមាត់យល់ដឹងឲ្យបានច្បាស់ថាអាញាធរដាក់ពង្រាយកងកម្លាំងយ៉ាងកក្រឹកកក្រែងហាក់ដូចជាមានសង្គ្រាមផ្ទុះជាមួយប្រជាមិត្តនោះគឺជាការធម្មតាសម្រាប់របបកុម្មុយនីសទេដូចជាប្រទេសកូរ៉េខាងជើងបាញ់គ្រាប់ប៉ារម៉ាណូសាក់ល្បងប្រមាណដងក្នុងមួយឆ្នាំមួយឆ្នាំនេះជាការបំបាក់ស្មារតីប្រទេសអាស៊ីទាំងប៉ុន្មានជាពិសេសប្រទេសកូរ៉េខាងត្បូងនិងប្រទេសជប៉ុនជាដើមចំណុចមួយទៀតយ៉ាងខ្លីហ៊ុនសែនក្តីប្រទេសកាន់លទ្ធិកុម្មុយនីសឯទៀតក្តីយល់ថាការិយាល័យ ICC មិនមែនជាផ្នែកមួយនៃ UN ទេគួរឲ្យអស់សំណើចមែនអាសែនបងប្អូនពួកផ្ដាច់ការវាយល់ខុសថាជាត្រូវយល់ត្រូវថាជាខុសចំណុចចុងក្រោយបង្អស់របស់អាសែនវាបានរើបំរាស់ចេញពីសន្ធិសញ្ញាទីក្រុងប៉ារីសថ្ងៃទី23តុលាឆ្នាំ1991រួចជាស្រេចដោយយកលេសថាអស់សុពលភាពសន្ធិសញ្ញាទីក្រុងប៉ារីសថ្ងៃទី23ខែតុលានោះឆ្នាំ1991នោះឯងដូច្នេះអាសែនអាចធ្វើភ្ជុះធ្វើភ្លៀងតាមអំពើចិត្តវាបានទាំងអស់ដោយគ្មានទោសពីព្រោះវានៅខាងក្រៅសំណាញ់ច្បាប់សន្ធិសញ្ញាទីក្រុងប៉ារីសថ្ងៃទី23តុលាឆ្នាំ1991នោះឯងអញ្ចឹងការពង្រាយកងកម្លាំងទ័ពយ៉ាងកកកក្រែងហាក់ដូចជាមានផ្ទុះសង្គ្រាមជាមួយប្រជាមិត្តណាមួយគឺជាសង្គ្រាមត្រជាក់នៅក្រៅក្របខ័ណ្ឌច្បាប់នៃថ្ងៃទី23តុលាឆ្នាំ1991នោះឯងចំណុចទី2របស់លោកស្រីមុននឹងបកស្រាយចំណុចនេះខ្ញុំបាទសូមជម្រាបថារបបហ៊ុនសែនគ្រប់គ្រងសពថ្ងៃនេះជារបបកុម្មុយនីសសុទ្ធសាធជាមេចៅហារយនេះជាជួនក្បត់ជាជួនផ្ដាច់ការដែលរបបភ្នំពេញជាមិនរួចពីសកម្មភាពដោយក្នុងសំណួរទាំង3ខាងលើនេះនេះជាចេតនារបស់រដ្ឋាភិបាលត្រកូលហ៊ុនវាយបំបាក់ស្មារតីពលរដ្ឋខ្មែរផ្នែកសង្គ្រាមចិត្តសាស្ត្រជាខ្លាំងវាទុកពលរដ្ឋខ្មែរជាសត្រូវរបបវាចង់កាច់ស៊ីស្មើមិនក៏បានស្រេចតែចិត្តវាព្រោះនៅក្នុងកណ្ដាប់ដៃវាស្រាប់ដល់ពេលវាស៊ីអស់ទៅវាគ្មានអីស៊ីវានឹងកាត់យកប្រដាប់ផេតក្នុងខោកូនចៅប្រុសស្រីវាស៊ីវិញម្ដងបាទ
លោកស្រីទេវីពិតមែនរដ្ឋាភិបាលរបបត្រកូលហ៊ុនយកពលរដ្ឋខ្មែរជាខ្មាំងសត្រូវពិតណាស់តាមពិតទៅគ្មានជាតិសាសន៍ណាមួយនៅលើផែនដីនេះសម្រេចបាននៅឧត្តមគតិពិតនៃលទ្ធិកុម្មុយនីស្តនោះទេឬគល់នៃលទ្ធិកុម្មុយនីស្តនៅក្នុងគំនិតរបស់ទស្សនវិទូនយោបាយរបស់អាកញ្ចាស់ហ៊ុនសែនព្រោះវាបានធំឡើងក្នុងភាពរុងរឿងនៃចក្រពត្តិនិយមចិននិងមួយទៀតជាមួយនឹងមហាអំណាចធំធំកំពុងក្រក្រើកឡើងបដិវត្តឧស្សាហកម្មរួមជាមួយកម្មករធ្វើការនៅក្នុងរោងចក្រនិងពលរដ្ឋខ្មែរចំណាក់ស្រុកនៅកូរ៉េនៅជប៉ុននៅអូស្ត្រាលីបានធ្វើបាតកម្មកើតមានឡើងពេញប្រទេសនីមួយនិមួយដែលពលរដ្ឋខ្មែរចំណាក់ស្រុកធ្វើបាតកម្មបានញ៉ាំងឲ្យពលរដ្ឋខ្មែរធ្វើការនៅក្នុងរោងចក្រធ្វើការនៅរោងឧស្សាហកម្មមានផែនការធ្វើបាតកម្មនៅថ្ងៃទី18សីហានេះខ្ញុំបាទសូមជម្រាបជូនថាទោះជាធ្វើបាតកម្មក្នុងន័យបែបណាមួយក៏ដោយក៏ធ្វើនៅក្នុងន័យជាខ្មាំងសត្រូវប្រឆាំងនឹងរបបដឹកនាំរបស់អាម៉ាណែតនិងអាបិសាចថ្លើមធំពាសមេឃខ្លួនមួយជាន់ទូក3យ៉ាងពេញទំហឹងដែរគឺវាមានគោលការណ៍ស្របតាមបកប្រជាជនដែលជាបកយួនបង្កើតរួចមកហើយបដិវត្តឧស្សាហកម្មនិងភាពជឿនលឿនផ្នែកបច្ចេកវិទ្យាបានបង្កើនចំនួនកម្មករការកើនឡើងនេះមានន័យថារកប្រាក់ចំណេញបានតែមួយគត់នៃការកើនឡើងផលិតផលនិងភាពរបស់អ្នកវិនិយោគទុននិងពួកម្ចាស់រោងចក្រនិងអ្នកវិនិយោគទុនអ្នកវិនិយោគទុនពួកគេកេងប្រវ័ញ្ចគ្រប់យ៉ាងមានការគាបសង្កត់ពួកគេបានគិតថាស្ថានភាពបែបនេះនឹងនាំទៅរកបដិវត្តកម្មករដោយជៀសមិនរួចចក្ខុវិស័យគឺជាកន្លែងដែលរបបកុម្មុយនីស្តបានបង្កើតសង្គមមួយដែលគ្មានវណ្ណៈគ្មានទ្រព្យសម្បត្តិគ្មានមនោសញ្ចេតនាគ្មានអ្នកចេះដឹងមិនមែនដោយលុយឬទ្រព្យសម្បត្តិទេនេះហើយការអនុវត្តរបបកុម្មុយនីស្តមិនខុសគ្នានឹងរបបអាសែនតាំងតពីអាក្បត់ជាតិហ៊ុនសែនឡើងកាន់អំណាចជានាយករដ្ឋមន្ត្រីមកដំបូងវាអនុវត្តតាមផែនការក5ក្រោយថ្ងៃទី23តុលាឆ្នាំ1991អាសែនជាមេចៅហានរយចាញ់ការបោះឆ្នោតទៅលើទ្រង់ណានរិទ្ធអាសែនវាដេកមិនលក់បក់មិនលះហើយវាឡាំប៉ានាំតបទីងរត់ទៅបង្កើតតំបន់អភិវឌ្ឍគុំអបគុំខាងកើតទន្លេមេគង្គមាននរោត្តមចក្រពង្សរួមគំនិតគ្នាក្បត់ផងបន្ទាប់មកជួនផ្ដាច់ការធ្វើរដ្ឋប្រហារទម្លាក់ទ្រង់ណានរិទ្ធសម្លាប់ទាហានអ្នកស្នេហាជាតិយ៉ាងឃោឃៅជាទីបំផុតសម្លាប់លោកតែមលីសម្លាប់យុវជនខ្មែរដោយខ្សែភ្លើងឆក់នៅស្ពានកោះពេជ្រ
អស់400អ្នកជាងសម្រាប់អ្នកមានគុណសម្បត្តិថែរក្សាសម្បត្តិធម្មជាតិខណ្ឌលៈនិងខណ្ឌលៈតែចំពោះយួនវិញអាសែនយកសទ្ធិសញ្ញាដែលត្រូវទុកជាមុខៈថ្ងៃទី18កុម្ភៈឆ្នាំ1979ថ្ងៃ7កក្កដាឆ្នាំ1982ថ្ងៃ20កក្កដាឆ្នាំ1983ថ្ងៃទី27ខែធ្នូឆ្នាំ1985នៅថ្ងៃទី26កុម្ភៈឆ្នាំ1986មកអនុវត្តជាមួយអាយួនព្រោះថ្ងៃទាំងប្រមាណនឹងក៏ជាមេគារបស់កុម្មុយនីស្តដែរអាសែនអាម៉ាណែតសល់តែស្ម័គ្រស្មោះបម្រើយួនពួកវាមានឱកាសល្អដោយឃើញពលរដ្ឋខ្មែរនៅតាមបណ្ដាលប្រទេសលោកសេរីដូចជាកូរ៉េខាងត្បូងជប៉ុនជាដើមបានប្រមូលគ្នាយ៉ាងកុះកោនាំគ្នាធ្វើបាតុកម្មឲ្យដកដីសម្បទានសេដ្ឋកិច្ចនៅតំបន់ត្រីកោនហៅថា CLV យកមកអភិវឌ្ឍខ្លួនឯងវិញវាចាត់ទុកក្រុមអ្នកធ្វើបាតុកម្មទាំងអស់នោះងើបបះបោប្រឆាំងរបបអាអើអាកូនពីរនាក់នេះដែរបានជាវាចេញបញ្ជាឲ្យមានរថក្រោះមានទាហានប៉ូលីសកាន់អាវុធគ្រប់ដៃមានកាំភ្លើងតូចកាំភ្លើងធំផងដែររថពីដែកគឺវាចង់សម្លាប់ខ្មែរបំបាក់ស្មារតីខ្មែរឲ្យទៀតយ៉ាងអនាធិបតេយ្យជាទីបំផុតអាសែនស្ដាប់ឮទេកុំយកពលរដ្ឋខ្មែរជាខ្មាំងសត្រូវឲ្យសោះប្រយ័ត្នព្រះនៃហិរញ្ញវត្ថុលោកដកសេចក្តីលោកអស់សេចក្តីអត់ធ្មត់ដកប្រលឹងអាពីរអ្នកឯងចាញ់ពីខ្លួនព្រោះអីអាយុពួកឯងនេះមានតែរយៈពេលណាដែលលោកដកកម្រុកបិចស្លាបកាពណ៌ក្រហមសញ្ញារួចលោកបិទគម្របស្លាបកានោះទៅវិញតែប៉ុណ្ណោះចំណុចទី3តើដើម្បីអ្វីនិងព្រោះអ្វីបានជាយួនរាយតបតាមព្រំដែននៅក្នុងពេលជាមួយគ្នាយោងតាមកិច្ចសម្ភារក្នុងកម្មវិធីសំណួរចម្លើយរវាងលោកនាយកខុទ្ទកាល័យសូរពេជ្រនិងអាយដមសាស្ត្រាចារ្យបណ្ឌិតអគ្គស្ថាបនិកអគ្គមេបញ្ជាការដាំឆាត់រៃកាលពីថ្ងៃទី17ខែសីហាឆ្នាំ2024កន្លងទៅនេះឯកឧត្តមសាស្ត្រាចារ្យបណ្ឌិតដាំឆារៃលោកបានបញ្ជាក់បន្ថែមជូនពលរដ្ឋខ្មែរយ៉ាងច្បាស់លាស់ថាការដាក់ខេត្តទាំង4ដើម្បីធ្វើការអភិវឌ្ឍរួមជាមួយយួននិងឡាវជាយុទ្ធសាស្ត្រថ្មីរបស់អាចារ្យយួនក្នុងផែនការអាណានិគមបែបថ្មីគឺជាការលើកទឹកដីខ្មែរសំទុះក្រោមផ្លាកអភិវឌ្ឍកម្បាំងមុខក្នុងការបំភាន់មតិមហាជនខ្មែរនិងអន្តរជាតិការពារកុំឲ្យមានប្រតិកម្មលោកបានគូសដៅចំពោះអាសែនថាជាជនបាតផ្សានិងជាជនមានអំណួតហើយយើងមើលទៅអាសែនហើយស្ដាប់សម្ដីវាអាងអាយួនជាចវាយវា
ជាមេធំបាត់ផ្សារដូចគ្នាអញ្ចឹងហើយបានជាអាសែនវាអួតខ្លាំងណាស់រវាងខ្មែរនិងយួនជាមិត្តម៉ឺនម៉ឺនឆ្នាំនឹងគ្នាបើអាសែនវាអត់មានយួនបពពួករបស់វាត្រូវស្លាប់បពប្រជាជនក៏ងាប់ដែរនៅថ្ងៃទី18ខែសីហាកន្លងទៅនេះនៅក្នុងប្រទេសកម្ពុជាអាសែនចេញបញ្ជាចល័តតបលើកើដីគ្រប់ទីកន្លែងក្នុងទីក្រុងភ្នំពេញហើយយួនវិញក៏មានរាយតបទៅតាមព្រំដែននៅក្នុងពេលជាមួយគ្នាដែរតើព្រោះអ្វីក៏ព្រោះតែអាសែនវាអួតខ្លាំងពេករឿងអភិវឌ្ឍនៅតំបន់ត្រីកោនវាអួតថាវាធ្វើថ្នល់ផលិតផលដែលបានមកពីតំបន់ CLV នោះអាចដោះដូរផលិតផលគ្នាបានយ៉ាងងាយស្រួលតែតាមការពិតយួនទេដែលប្រើផ្លូវថ្នល់នោះសម្រាប់ជួយធ្វើអន្តរាគមជួយអាសែនក្នុងគ្រាមានអាសន្ននោះហើយនឹងងាយដឹកកងទ័ពយួនវាយចូលយកស្រុកខ្មែរនេះជាលទ្ធផលរបស់យួនវាជួយអាសែនយួនវានឹងបានលៀបសការៈឲ្យខ្មែរដឹងគុណយួនវាទៀតនឹងបានមកវិញជាដីសម្បត្តិជាសំណោកនឹងបានបង្ហូរជនជាតិយួនចូលមករស់នៅស្រុកខ្មែរថែមទៀតផងដោយសំអាងទៅលើសន្តិសញ្ញាសន្តិភាពមិត្តភាពនិងសហប្រណិបត្តិការរវាងសាធារណរដ្ឋសង្គមនិយមវៀតណាមនិងសាធារណរដ្ឋប្រជាមានិតកម្ពុជាចុះហត្ថលេខានៅថ្ងៃនេះនៅភ្នំពេញនាថ្ងៃទី18កុម្ភៈឆ្នាំ1979នោះឯងរីឯពលរដ្ឋខ្មែរនៅម្ដុំត្រីកោនោះតិចតួចណាស់បានប្រើផ្លូវថ្នល់ទាំងនោះផ្លូវថ្នល់វាស្រួលមែនហើយសម្រាប់លាវសម្រាប់ខ្មែរនិងយួននិងចិនផងចិនជាមេខ្លោងខាងគ្រឿងញៀនដឹកឈើនាំចេញពីតំបន់ត្រីកោនោះទៅស្រុកយួននេះហើយថ្នាក់ដឹកនាំខ្មែរកុម្មុយនីសខ្វះសមត្ថភាពអភិវឌ្ឍប្រទេសបង្កើនផលធ្វើថ្នល់នៅតំបន់ CLV រកទីផ្សារមិនបានខ្ចីដង្ហើមយួនដកចេញចូលបើទោះជាបកប្រជាជនខិតខំយ៉ាងណាក៏គ្មាននរណាជួយជ្រោមជ្រែងដែរព្រោះកម្ពុជាបានទាត់ចោលការខំប្រឹងប្រែងរបស់អង្គការសហប្រជាជាតិនៅថ្ងៃទី23តុលាឆ្នាំ1991គេខំជួយខ្មែរយ៉ាងណាក៏ដោយក៏គេនៅតែគ្មានតម្លៃទាំងអស់ដដែលទីបំផុតខ្មែរបោះបង់គេចោលតែម្ដងហើយម្ដងទៀតខ្ញុំបាទមិនបាច់រៀបរាប់រឿងនេះច្រើនអីទេព្រោះលោកនាយកខត្តកាល័យបានជម្រាបបងប្អូនច្រើនដងហើយនៅបញ្ហានេះហេតុអ្វីបានជាអញ្ចឹងព្រោះតែអាចោពីព្រោះតែចារកម្មរបស់យួនមុននេះអ៊ីស៊ីចាំតែគម្រាមសីហនុកាលលោកនៅធ្វើជាព្រះប្រមុខរដ្ឋថាប្រយ័ត្នងប់តើចង់ឲ្យលោកងប់ឬរាល់កិច្ចការរបស់មន្ត្រីបម្រើជាតិ
ជូនជាព័ត៌មានចំណែកអាសែនប្រពន្ធវាម៉ែអាម៉ាណែតក៏ជាចារកម្មយួនដែរតែអាសែនវាទៅបុលក្បាលឲ្យយួនប្រើក្បាលវាតែម្ដងយួនមើលឃើញចំណុចខ្សោយរបស់អាសែនច្បាស់ណាស់បានជាយួនវាយកតបវាមកដាក់នៅតាមព្រំដែននៅក្នុងពេលជាមួយគ្នាយួនរំលាយរំលោភលើអធិបតេយ្យភាពរបស់ខ្មែរដើម្បីផលប្រយោជន៍អាយួនវានឹងព្រោះអ្វីពេលព្រោះអាសែនវាល្ងង់ចាញ់បោកយួនវាល្ងង់ផងយួនបោកបានកោះត្រល់កោះក្រចកសេះព្រំដែនទឹកប្រៃយួនវាបោកបានឲ្យពលរដ្ឋយួនចូលមករស់នៅក្នុងប្រទេសកម្ពុជារាប់លានអ្នកហើយឲ្យអាសែនមើលថែរក្សាពលរដ្ឋយួនផងយួនវាប្រមូលបានរបស់មានតម្លៃដឹកចេញពីប្រទេសកម្ពុជាជាច្រើនដឹកទៅវៀតណាមម្យ៉ាងទៀតយួនបោកអាសែនបានដីខ្មែរបាត់ពី 181,035 គីឡូម៉ែត្រក្រឡាមកនៅសល់តែ 176,520 គីឡូម៉ែត្រក្រឡានេះយោងតាមរដ្ឋមន្ត្រីក្រសួងការបរទេសរបស់ប្រទេសអូស្ត្រាលីបាននិយាយដូច្នេះផលប្រយោជន៍បានទៅយួនយួនវាចំណេញកប់ក្តោងអាសែនកាន់តែអួតយួនកាន់តែចំណេញយួនជួនកថ្នាក់ដឹកនាំបកប្រជាជនជក់រើទៅណាក៏មិនរួចដែរកណ្ដាប់ដៃយួនរឹងដូចដែកលោកប្រធានដំឆាប់រីមានប្រសាសន៍ថាអាសែនជាប់ស៊ីម៉ង់យួនហើយអាសែនបើបានជាបោះបង់កៅអីនាយករដ្ឋមន្ត្រីកម្ពុជាចោលហើយកុំតោងយកឋានៈណាទៀតឲ្យសោះចូលនាំប្រពន្ធកូនចៅវិច្ចកង្វិចលាឈប់ទាំងអស់ហើយចង់ទៅរស់នៅប្រទេសណាក៏បានលោកប្រធានដំចរិយរៀបចំឲ្យទាំងអស់បើស្រឡាញ់ជាតិខ្មែរពិតប្រាកដមែនតែបើនៅតែធ្វើប្រងើយនៅតែធ្វើមិនដឹងធ្វើមិនលឺក៏ឧត្តមក្រុមប្រឹក្សាខ្មែរជួយខ្មែររំដោះជាតិក៏នៅតែធ្វើដែរមិននឹងបញ្ចប់លោកប្រធានដំចរិយលោកមានប្រសាសន៍ថាអាសែនចូលមើលប្រទេសអូសអ៊ីស្រាអែលគេធ្វើប្រទេសអរ៉ង់យ៉ាងម៉េចហើយយ៉ាងម៉េចក៏គេអាចធ្វើបានអាសែនចូលកុំប៉ះពាល់ពលរដ្ឋខ្មែរឲ្យសោះតទៅទៀតប្រយ័ត្នលោកអស់សេចក្តីធ្មត់ទៅឲ្យតែអាឯងហ៊ានធ្វើទៅលើពលរដ្ឋខ្មែរជាទីស្រឡាញ់របស់លោកលោកក៏ហ៊ានធ្វើទៅលើគ្រួសារឯងទាំងពូជដែរជាជនជាតិចាមក៏គេរងចាំចូលរួមកម្លាំងគ្នាជាមួយនឹងឧត្តមក្រុមប្រឹក្សាខ្មែរជួយខ្មែររំដោះជាតិដើម្បីយកទឹកដីរបស់គេមកវិញដែរម្ដងនេះយួនមកតែគ្មានដីរត់ទេហើយត្រូវតែវិលត្រឡប់ទៅហាណូយវិញត្រូវតែវិលត្រឡប់ទៅហាណូយវិញដែលជាស្រុកកំពូលពូចចៅចាក់ជាមិនខានលោកប្រធានមានសពគ្រប់រួចជាស្រេចរំដោះប្រទេសខ្មែរអាសានរកផ្លូវរត់ឲ្យហើយទៅបើចង់រស់មើលសះ
នៃឋានសួគ៌ធ្វើការបម្រើប្រទេសជាតិកោះត្រល់នឹងក្លាយជាមជ្ឈមណ្ឌលសេដ្ឋកិច្ចយ៉ាងធំនៅក្នុងពិភពលោកនាអនាគតខាងមុខលោកស្រីទេវីសំណួររបស់លោកស្រីខ្ញុំបាទមានតែប៉ុណ្ណឹងសូមជម្រាបជូនសាធារណរដ្ឋយុត្តសាធារណជនដោយសេចក្តីរីករាយជាទីបំផុតសូមអរគុណលោកស្រីខ្ញុំបាទសូមប្រគល់នាទីនេះជូនលោកស្រីវិញបាទសូមអរគុណ